ូមចម្រើនពរដល់សម្តេចតៃដំលោកជំទាវអរលោកស្រីនិងបរស័កនៅក្នុងសង្គម Facebook ទាំងអស់ណាមកភាពសូមបញ្ចេញវីដេអូឃ្លីបនេះគឺថាដោយសារស្មារតីភាពសប្បាយចិត្តរីករាយពេកចំពោះទឹកវិតីរបស់សម្តេចពញាក្រីពញាចក្រីហេងសំរិនសម្តេចលោកមានប្រសាសន៍ថាជួយកសាងព្រះវិហារដូច្នេះខ្ញុំប្រកាសណាស្មារតីនឹងគឺថាទុននៅព្រះចង្គំទុននៅចង្គំដោយមិនដឹងនៅខ្លួនឯងថាជាប្រសង់ដូច្នេះហើយគឺថាសម្តេចលោកមិនបានឲ្យខ្ញុំប្រកាសណាស្មារតីនឹងលើចង្គំនោះទេគឺថាសម្តេចលោកមិនឲ្យធ្វើអញ្ចឹងទេដូច្នេះហើយខ្ញុំប្រកាសណាស្មារតីគឺមានចិត្តរំខើបពេកដោយសារឮប្រសាសន៍របស់សម្តេចថាជួយកសាងព្រះវិហារនៅតំបន់ក្រីក្រចង្កាត់មាត់ញោកគឺជាប់ព្រំដែនវៀតណាមដូច្នេះហើយគឺថាខ្ញុំប្រកាសណាស់ថាភិបតុនជំពងតុនជំពងដោយមិនដឹងខ្លួនថាខ្លួននឹងជាប្រសង់ទេណាស់ដូច្នេះសូមញាតិញោមមហាជនដែលលេនៅក្នុងបណ្ដាញសង្គម Facebook ទាំងឡាយនេះគឺថាសូមមេត្តាខន្តីអភ័យទោសដល់អង្គរូបខ្ញុំប្រកាសណាស់ថាភិបខ្ញុំប្រកាសណាស់ថាភិបនឹងចេញផ្ទាល់នៅវីដេអូឃ្លីបនេះនឹងសូមខន្តីអភ័យទោសដល់សម្តេចអាយដាមលោកជំទាវព្រមទាំងពុទ្ធបរិស័ទទាំងអស់ដែលជឿជាក់នៅក្នុងពុទ្ធសាសនានេះគឺថាសូមព្រះមេត្តាខន្តីអភ័យទោសដល់អង្គរូបខ្ញុំប្រកាសណាមកភាពក៏ដូចជាទំនៀមទស្សនកិច្ចដល់សម្តេចពញាក្រីចក្រីហេងសំរិនព្រោះសម្តេចលោកមិនបានឲ្យធ្វើអញ្ចឹងទេតែនេះទឹកចិត្តវិទ័យរបស់ដោយទឹកចិត្តខ្ញុំប្រកាសណាត្រៃអោពេកបានជាទុនជំពងត្រៃអោដល់លើប្រសាសន៍របស់សម្តេចប្រសាសន៍របស់សម្តេច